បាទសួស្តីបងប្អូនបាទឡើយនេះយើងបន្តនៅមេរៀនថ្មីមួយទៀតគឺមេរៀនអនុវត្ត delivery អនុវត្តនេះភ្នំតនធានដែរ master អញ្ចឹងទី1គឺអក្ខរភាពនៃអនុគមគឺគេអនុវត្តទៅលើអក្ខរភាពនៃអនុគមមានន័យថា n នៃ x នេះបាទមាន delivery បាទមាន delivery លើចន្លោះបាទលើចន្លោះ AB 1ពីហោះមាន delivery លើចន្លោះ AB អញ្ចឹងបើសិនជា n នៃ x នេះ n នៃ x នេះគឺជាអនុគមបាទគឺជាអនុគមកើតបាទគឺជាអង្គគំកើតបងប្អូនត្រូវចាំថាពាក្យថាអត្ថិភាពនៃអង្គគំគឺគេសិក្សាអំពីភាពកើតចុះរបស់អង្គគំហើយដើម្បីសិក្សាភាពកើតចុះរបស់អង្គគំយើងត្រូវដឹងថានៅពេលដែលអង្គគំនឹងកើតលុះត្រាតែបាទលុះត្រាលុះត្រាតែបាទលុះត្រាតែ derivative បាទ derivative របស់វាហ្នឹងវិជ្ជមានជាការ derivative ទី1វិជ្ជមានអនុគមហ្នឹងគឺជាអនុគមកើតមានអញ្ចឹងជាក់ស្ដែងនៅមើលតារាតើតារាអនុគមកើតគេគូមិនអញ្ចឹងគេចាប់តាមគូមកគេចាប់តាមគូតារាតារាអនុគមកើតគេគូមកហ្នឹងហើយអានេះ x នេះ n នេះ x អូ x វិញនេះ x អានេះ n នេះ x អញ្ចឹងអានេះ derivative អញ្ចឹងដែលកំណត់យើងគឺ a ហើយនឹង x អញ្ចឹងកាលណាវាជាអនុគមកើតបាទឯថា derivative របស់វានេះវាវិជ្ជអីបាទវិជ្ជមានហើយពេលនោះវាតកើគឺកើពីទៅកើពីហ្នឹងទៅយេកើអញ្ចឹងហ៎ចាំបានថាអនុគមនេះគឺជាអនុគមកើតកើតនេះទៅបាញ់ព្រួយនេះទៅហើយធ្វើឲ្យ derivative របស់យើងវិជ្ជមានអញ្ចឹងវិជ្ជមានជាអនុគមកើតអញ្ចឹងនេះគឺជាអ្វីដែលពាក់ព័ន្ធជាមួយនឹងពាក្យថាអនុគមកើតពាក្យថាអនុគមកើតអញ្ចឹងយើងមើលក្រាបរបស់វាវិញក្រាបប្រភេទអនុគមកើតតើក្រាបវាយ៉ាងម៉េចបាទយ៉ាងហ្នឹងហើយយើងមើលរបស់គ្នាថាក្រាបមួយដែលយើងចាត់ទុកថាជាក្រាបអនុគមកើតបាទយ៉ាងហ្នឹងហើយអញ្ចឹងវាអាចឡើងទៅឡើងទៅហើយវាកំណត់ត្រង់ណាមួយបងអញ្ចឹងទម្លាក់ចុះមកទម្លាក់តម្លៃដែលកំណត់វាចុះពីព្រោះវាមានដែលកំណត់វាគឺត្រង់ពី a ទៅ b អញ្ចឹងវាអាចកើតត្រង់នឹងដែរនេះអញ្ចឹងណានេះក្រាបវិញអនុគមកើតទេវាកើតទៅអញ្ចឹងហើយប្រសិនបើពី a ពី b ហើយប្រសិនបើវាកើតដែលកំណត់របស់វានេះដកអណ្ណនឹងទូកអណ្ណអញ្ចឹងតម្លៃរបស់វានេះមិនមែនកំណត់ចឹងទេវាអាចឡើងទៅអញ្ចឹងឡើងទៅអញ្ចឹងឡើងទៅអញ្ចឹងតាមជាក់ស្ដែង
នៃតារាអាទិត្យរបស់យូនីអានេះគ្រាន់តែជាគំរូទេអញ្ចឹងបងប្អូនយល់ច្បាស់ហើយថាមានន័យថាម៉េចអនុគមមួយកើនមានន័យថា derivative របស់វាគឺវិច្ឆ័យវិជ្ជមានអ្វីដែលចេះមកម៉ោងហ្នឹងឲ្យយល់ឲ្យច្បាស់ពីហ្នឹងយល់ទេណាហ្នឹងហើយដូច្នេះយើងនឹងបន្តមួយចំណុចទៀតមកមួយចំណុចទៀតមកថ្ងៃទីមកបើសិនជាបើសិនជាអេអេនេះជាបាទជាអនុគមអីបាទអនុគមចុះលុត្រាតែបាទលុត្រាតែលុត្រាតែ derivative ទី1របស់យើងនេះតូចជាងអី0ចឹងឲ្យតែលើថា derivative តូចជាង0អនុគមនេះជាអនុគមអីចុះប៉ុណ្ណឹងណាចឹងបងប្អូនអត់មានអីពិបាកយល់ទេចឹងយើងចាប់ដល់គូតារាងគឺថាតារាងគូតារាងហ៎បងប្អូនស្ដាប់ខ្ញុំបណ្ដាលបងប្អូនក៏បណ្ដាលបើអញ្ចឹងបងប្អូនរៀនអត់ទាន់ទេបាទរៀនអត់ទាន់ទេ x x ពីនេះ x m នេះ x អានេះយើងចាំមកថា a អានឹង b ចុះចឹងកាលណា derivative ទៅជាង0ចឹងសញ្ញានេះសញ្ញាអីសញ្ញាដកអញ្ចឹងយើងចាត់ការតាមហ្នឹងមកបើសញ្ញាដកបានន័យថា n នេះចុះចឹងហ្នឹងឃើញទេចុះចឹងហើយចុះសួរតែក្រាបរបស់វាវិញក្រាបរបស់វាវិញយើងមានតែច្បាស់ឈរទេមើលក្រាបវាណាថ្ងៃក្រាបនេះគ្រាន់តែជាឧទាហរណ៍ទេណាឧទាហរណ៍ទៅលើរឿងរបស់យើងហ្នឹងបាទរឿងរបស់យើងហ្នឹងអានេះគឺអ x prime x ហើយ y prime y ចង់ដាក់ក្បាលមិនទាន់ដាក់ក្បាលភាសានេះគ្រាន់តែជាឧទាហរណ៍ទេយល់ណាហ្នឹងហើយអញ្ចឹងវាចាប់ដើមចុះហ่ะចុះចឹងចុះវាចុះហ่ะចុះអើចុះមកចឹងមកបាញ់ក្បាលគូបីឲ្យស្អាតគូបីក្បាលតែគូឲ្យស្អាតនេះចាំមកណាគូរៀងរបស់វាមានច្រើនណាស់អូនគាត់ថានេះគាត់ជាឧទាហរណ៍ទេអញ្ចឹងយើងចាប់ដើមចុចចុចមកចុចចំកន្លែងហ្នឹងពេលទៅចុចហ៎ហើយវាមកទៅត្រង់នេះនេះនេះចឹងណាហ្នឹងហើយអានេះតំណាងឲ្យចុចហ្នឹងហើយអញ្ចឹងអានេះ A នេះអីបាទ B ចឹងណាហ្នឹងហើយចាំបងប្អូនអាចកត់ត្រាតោះបងប្អូនចាប់តាមកត់ត្រាទៅកត់ត្រាសិនមុននឹងខ្ញុំចាប់តាមដាក់ឧទាហរណ៍បន្តគឺឧទាហរណ៍បាទសាសាបាទអធិរធៀបនៃអនុគមយល់ណាគមអេបាទចំណុចទី1អេនៃអេស្មើនឹងក្រេបាទនឹងបងប្អូនអាចសិក្សាជាមួយខ្ញុំ
ដកខ្លួនលើត្រឡប់នេះគេឲ្យមកសូនហើយនឹង3អញ្ចឹងបងប្អូនកាត់ខាងនោះណាកាត់ខាងនោះឲ្យហើយហើយបងប្អូនកលែកមើលខ្ញុំតយកចិត្តទុកដាក់ពីផុតមួយម៉ោងនឹងចេះតែនេះមួយក៏បានដែរកលែកម៉ោងនេះចេះតែនឹងមួយបាននឹងចឹងយើងចាប់ដើមកត់ត្រាសិនណាហើយកត់ត្រាឲ្យយកចិត្តទុកដាក់ទៅមុនជឿជាក់ថាអត់មានអីពិបាកទេណាមានអីពិបាកទេចឹងពាក់ព័ន្ធជាមួយនឹងដេរវេណាណាឲ្យតែសិក្សាអីទៀតដេរវេមកចឹងបងប្អូនអាចរកដេរវេដេរវេ F ពីនេះ X ដេរវេមក X ការ៉េឃើញបាន X 2X ដេរវេដកមុនឃើញអីសូមចឹងមានន័យថាដេរវេយើងវាឃើញបាននេះអត់តបហើយយើងឲ្យ f print នេះ x នឹងស្មើអីស្មើ0ដល់បើយើងរករឹងអញ្ចឹងនាំឲ្យគេបាន 2x ស្មើ0នោះ x ស្មើ0លើ2ស្មើអីស្មើ0អញ្ចឹងបងប្អូនអាចគូសតារាងបានតោះអញ្ចឹងនាំនេះគូសតារាងនេះវិញគូសតារាងគូសតារាងចង់ជិះគូសជាប្រហុកក៏បានអីក៏បានដែរគូប្រអប់យើងដាក់ប្រអប់មកអញ្ចឹងបងប្អូនអាចបើយើងគូប្រអប់យើងដាក់ប្រអប់ចឹងណាស្អាតដែរនេះយល់ទេហ្នឹងហើយអញ្ចឹងអានេះ x នេះឯង f prime នេះ xនេះ x ឯងនេះ x ហើយដៃកំណត់វា0ហើយម៉ាន0ហើយម៉ានទៀត0ហើយ3បាទ0ហើយ3នេះដៃកំណត់របស់យើងអញ្ចឹងបងប្អូនអាចមើលទាំងអស់គ្នាបាទ0ហើយនឹង3អញ្ចឹងទៅពេលដែល0អានេះកាត់ដៃនេះគឺ x ស្មើ0តែដៃកំណត់របស់យើងគឺយើងយកចាប់ពី0ទៅឥឡូវនេះយើងចាប់ពី0ទៅអញ្ចឹងមានន័យថាតម្លៃ x របស់យើងចាប់ពី0ទៅបានន័យថាអីបានន័យថាអីឥឡូវនេះដោយសារតែ x ស្មើ0វាបើសិនជាយើងគូសធម្មតាសិនចាំមើលចាំមើលបើយើងគូសធម្មតាបានន័យថា x យើងស្មើ0នេះ delta របស់យើងអញ្ចឹងយើងតម្លាក់ចុះនេះ x 0អានេះសញ្ញាដូចអាវាសញ្ញាដូចអាអាសញ្ញាអីបូអញ្ចឹងអានេះសញ្ញាអីបូអានេះសញ្ញាអីដអញ្ចឹងអានេះពីដអណងទៅដល់បូអីបូបណ្ដយល់អត់ទីមើលអានេះយល់សិនណាតួមកយើងទម្លាក់3ចុះបាននេះថានេះ0ទៅ3នេះ0ទៅ3ចុះ3នេះចន្លោះនេះនេះវាខាំងហ្នឹងណាយល់អត់ពី0ទៅ3អញ្ចឹងមានន័យថានេះសញ្ញាគេសញ្ញាបូណាចាំបូនដាក់កន្លែងសញ្ញាអីយល់អត់ច្បាស់តែប៉ុណ្ណឹងចេះហ្នឹងបើយើងសិក្សាពីដងអណ្ដងទៅដងបូកណ្ដងតែអានេះមិនមែនណាសិក្សាពី3ទៅដងអីអត់សំដៅសិក្សាពី0ទៅដងអី3តាយល់ទេអញ្ចឹងអាកុំយើងគឺកើត្រង់ហ្នឹងពីនេះមកនេះយល់អត់ហើយបានយើងយកតម្លៃនេះយកទៅគិតទៀតយក0បោះចូលក្នុងនេះមក0ការ៉េ0ដង4ឃើញតបបាន
ដកខ្លួនយល់ទេរួចហើយយក3ទៅជ្រោះចូល3ការ៉េម៉ា9ដក4 15នេះយល់អត់អញ្ចឹងក្រោយពីប៉ុណ្្នឹងបងប្អូនអាចប្រាប់គេថា